សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរ Speaking You មានព័ត៌មាននិយាយអំពីបើសិនជាឡានទុកចោលហាលថ្ងៃហាមទុករបស់ទាំង6នេះជាដាច់ខាតជាទូទៅអ្នកបើកបរភាគច្រើនបានទុករបស់តូចៗក្នុងរថយន្តចោលជាយូរថ្ងៃដោយមិនចាប់អារម្មណ៍លើបញ្ហាសុវត្ថិភាពឬការធ្លាក់ចុះគុណភាពនៃរបស់ទាំងនោះរបស់តូចៗនោះគ្មានអ្វីក្រៅពីដបទឹកសុទ្ធកំប៉ុងភេសជ្ជៈដែលមានជាតិកាសនិងកញ្ចប់វេចខ្ចប់ម្ហូបអាហារនោះទេដែលអ្នកជំនាញផ្នែករថយន្តនិងវេជ្ជបណ្ឌិតជំនាញក៏ធ្លាប់បានលើកឡើងពីបញ្ហាប្រឈមទាំងនេះហោហែដែរអញ្ចឹងតើរបស់ទាំងនេះគ្មានសុវត្ថិភាពកម្រិតណាពេលទៅចោលក្នុងរថយន្តខាងក្រោមនេះគឺជាប្រការទាំង6ដែលអ្នកមិនគួរមើលរំលងទី1ដបទឹកបរិសុទ្ធលោកកុងសុជាប្រធានផ្នែកសេវាកម្មជួសជុលរថយន្តរបស់ក្រុមហ៊ុន Toyota បានបញ្យល់ប្រាប់ពីមូលហេតុដែលមិនគួរទុកចោលដបទឹកសុទ្ធក្នុងរថយន្តព្រោះទឹកដែលទុកចោលយូរក្នុងរថយន្តងាយរងកម្ដៅដោយវាបានទៅបំបែកសារធាតុគីមីនៅក្នុងទឹកអាចបង្កជាបញ្ហានិងនាំផលប៉ះពាល់នៅពេលទទួលទានលោកមិនបដិសេធទេថាការដាក់ទឹកតាមឡានដើម្បីងាយស្រួលក្នុងការទទួលទានអាស្រ័យតាមកាលៈទេសៈនិងតម្រូវការជាក់ស្ដែងប៉ុន្តែក៏ត្រូវប្រុងប្រយ័ត្នខ្ពស់កុំនាំឲ្យផលប៉ះពាល់តិចតួចបំផុតពីការទទួលទានទឹកទាំងនោះទី2កញ្ចប់ជ័រខ្ចប់ម្ហូបអាហារវេជ្ជបណ្ឌិតគុយវ៉ានីជំនាញផ្នែកទឹកនោមផ្អែមនិងក្រពេញអរម៉ូនបានប្រាប់ថាម្ហូបអាហារខ្ចប់ងាយខូចគុណភាពណាស់ពេលដាក់ទុកចោលក្នុងរថយន្តព្រោះសារធាតុគីមីដែលបញ្ចេញដោយថង់ឬសម្ភារៈខ្ចប់នោះបានបំបែកខ្លួនពេលត្រូវកម្ដៅនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពយ៉ាងធ្ងន់ធ្ងរលោកវេជ្ជបណ្ឌិតបានបញ្ជាក់បន្ថែមថាយើងមិនគួរខ្ចប់អាហារហើយទុកចោលយូរពេកនោះទេដើម្បីជៀសវាងការមានបញ្ហាសុខភាពទៅថ្ងៃក្រោយបញ្ហាទី3គឺដាច់កេះពេលដែលត្រូវក្តៅរយៈពេលយូរអាចធ្វើឲ្យផ្ទុះបានធ្វើឲ្យបាត់តែវាមិនអាចបង្កគ្រោះថ្នាក់ដល់ជីវិតមែនប៉ុន្តែវាអាចបង្កឲ្យសម្ភារៈក្នុងឡានឆាប់ឆេះបានយ៉ាងងាយប្រការទី4កំប៉ុងថ្នាំនៅក្នុងកំប៉ុងថ្នាំទាំងនោះមានផ្ទុកពេញទៅដោយសារធាតុហ្គាសដែលមានរិទ្ធិមាត្រពេលត្រូវកម្ដៅបើសិនជាទុកវាក្នុងឡានដែលត្រូវកម្ដៅខ្លាំងនោះវាអាចបង្កជាគ្រោះថ្នាក់បានយ៉ាងងាយស្រួលប្រការទី5 Power Bank នៅក្នុង Power Bank ទាំងនោះមានផ្ទុកសារធាតុគីមីម្យ៉ាងដែលនឹងធ្វើប្រតិកម្មពេលត្រូវកម្ដៅខ្លាំងដែលអាចបង្កឲ្យឆាប់ឆេះភ្លាមៗប្រការទី6ទូរស័ព្ទកម្ដៅអាចធ្វើឲ្យទូរស័ព្ទរបស់អ្នកឆ្លងឬកៀងបានលោកអ្នកធ្លាប់តែចំណាំមើលទេពេលអ្នកប្រើប្រាស់វានៅកន្លែងគ្មានធាតុត្រជាក់គ្រប់គ្រាន់វាតែងតែដំណើរការយឺតៗឬកៀងៗដូចនេះហើយទើបអ្នកមិនគួរទុកទូរស័ព្ទឬស្មាតហ្វូនចោលក្នុងឡានដែលចតហាលថ្ងៃក្នុងរយៈពេលយូរយូរនោះទេប្រការទី7បន្ទះស្អិតធ្វើឲ្យបិទតែវាជាវត្ថុចាំបាច់ដែលត្រូវមាននៅក្នុងឡានដើម្បីដាក់ទូរស័ព្ទដៃឬវត្ថុផ្សេងៗកុំឲ្យរអិលជ្រុះមែនពិតតែវាផលិតចេញពីសារធាតុម្យ៉ាងដែលមិនសូវធន់នឹងកម្ដៅប៉ុន្មានទេពេលដែលវាត្រូវកម្ដៅខ្លាំងវានឹងបញ្ចេញសារធាតុគីមីម្យ៉ាងដែលមានក្លិនឆួលនិងប៉ះពាល់ដល់សុខភាពយ៉ាងខ្លាំងរហូតដល់អាចបង្កជំងឺមហារីកបានទៀតផងប្រការចុងក្រោយគឺប្រការទី8ភេសជ្ជៈដែលមានជាតិហ្គាសលោកលេងអេងហៀងអ្នកគ្រប់គ្រងផ្នែកលក់របស់ក្រុមហ៊ុន Mazda បានប្រាប់ពីកម្រិតសុវត្ថិភាពរបស់ភេសជ្ជៈដែលមានជាតិហ្គាសពេលទុកចោលក្នុងរថយន្តថាជាភេសជ្ជៈដែលមានជាតិហ្គាសងាយរងសីតុណ្ហភាពក្នុងរថយន្តណាស់ព្រោះកាលណាយើងបិទកញ្ចក់ជិតកម្ដៅក្នុងរថយន្តចាប់ផ្ដើមកើនឡើងដែលនេះជាមូលហេតុធ្វើឲ្យភេសជ្ជៈខូចគុណភាពដោយសារសារធាតុម៉ង់តុលបានបំបែកជាក់ស្ដែងតាមបទពិសោធន៍លោកបានឲ្យដំបូន្មានថាយើងមិនគួរដាក់ភេសជ្ជៈដែលមានជាតិហ្គាសចោលនៅក្នុងរថយន្តយូរនោះទេប៉ុន្តែអ្នកបើកបរនៅតែអាចដាក់តាមរថយន្តបានក្នុងរយៈពេលខ្លី